រយៈពេល3ខែបើតាមស្ដាប់យើងងាកមកវិស័យចំណាត់តនេះបងហាក់បីជារីកចម្រើនច្រើនមែនទែនមានគំនិតអីចៃចំណៃទៅកាន់អ្នកបដាយើងព្រោះអ្នកបដាយើងមួយចំនួនវាយបានលុយច្រើនមែនទែនតែអត់មានសល់អីបាទសម្រាប់អ្នកបដាយើងចោះខ្ញុំនិយាយទូទៅថាអ្នកបដាខ្ញុំក៏ជាធ្លាប់ជាអ្នកបដាដែរអញ្ចឹងសម័យនេះមិនមែនអ្នកខ្លះវាយអត់ច្រើនណាបាទអ្នកខ្លះមកប្រកួត4 5 6 700ហើយមកខែថា2ដងចោះអញ្ចឹងបាន1000ជាងហើយអញ្ចឹងបើសម្លឹងទៅមើលសម្លឹងយើងគួគិតថាញ៉េគួយកលុយបាទទៅបោះទុនទិញដីបើសិនជាយើងយកលុយហ្នឹងទៅទុកខ្លួនក៏អាចនឹងចាយអស់បើសិនជាយើងយកលុយហ្នឹងទៅទិញឡានទិញរបស់ដែលស៊ីវិល័យវាខូចខាតបាទខូចខាតអស់ពុនអស់សាំងច្រើនអញ្ចឹងវាអាចសល់ដើមទេហាតែបើសិនជាយើងយកលុយហ្នឹងទៅបោះនឹងដីដែលគេកំពុងតែអភិវឌ្ឍស្រាប់ណានឹងមានការឡើងខ្លាំងមែនទែនយើងគួទិញដីណាដែលគេកំពុងអភិវឌ្ឍបាទមិនមែនតែចាំឲ្យរដ្ឋអភិវឌ្ឍគឺយូរដែរណាបងបាទអញ្ចឹងទៅយើងគួតែទិញដីដែលក្រុមហ៊ុនកំពុងអភិវឌ្ឍអញ្ចឹងទៅទិញឲ្យឡើងខ្លាំងអញ្ចឹងបាទអញ្ចឹងព្រោះបាយបានពេញទៅតិចតោះគួជាយឹមយូរលុយនឹងមកចាយលើតារាដោះវិញបាទព្រោះសម័យនេះគឺជាសម័យដែលកំពុងតែរីកចម្រើនខ្លាំងមែនទែនបាទអញ្ចឹងយើងគួតែយើងជាអ្នកបដាលុយគ្នាចុះខ្ញុំបើថាគួតែទិញដីទៅហើយមកតិចទៀតក្រុមយើងកាន់តែប្រិយខ្លាំងប្រិយខ្លាំងឡើងអញ្ចឹងទៅឱកាសអ្នកមានមកពីដីគឺច្រើនបំផុតបាទឥឡូវចៃម្លេចតទៅទៅនឹងការវិនិយោគប្រាក់ពីបដាលយើងឈ្នះខ្សែក្រវ៉ាត់ឈ្នះអីហ្នឹងក៏វាជាល្អមួយវិលមកបដាលយើងវិញនេះគ្រាន់តែជាការចៃម្លេចដល់អ្នកបដាលមិត្តរួមអាជីពគាត់ដែលថាយើងអត់មានការងារធ្វើអញ្ចឹងអាចមកតទៅបើកខំបានវិលទៅបដាលក្នុងការប្រឡងបដាលជិត20ឆ្នាំហ្នឹងធ្លាប់ឈ្នះពានរង្វាន់តែក្រវ៉ាត់ប្រមាណហ្នឹងអឺខ្ញុំធ្លាប់បានខ្សែក្រវ៉ាត់7គ្រឿងបាទហើយធ្លាប់បានពានជាងឯងនៅទូទាំងប្រទេសបាន3ហើយខ្ញុំធ្លាប់បានទៅប្រកួតនៅក្រៅស្រុកច្រើនបាទប្រទេសណាបាទខ្ញុំធ្លាប់ទៅបារាំងទៅបេស៊ីកហើយនឹងជប៉ុនបាទបាទហើយសុកថៃបាទសុកថៃបាទបើសុកថៃច្រើនមកខ្ញុំទៅអឺរ៉ុបខ្ញុំទៅដើរលេងច្រើនសុកថៃយើងទៅប្រកួតលក្ខណៈមិនវិញហ្មងជាមិត្តភាពតែនៅសុកថៃគឺជួយចិត្តដាក់តាមផាន់អញ្ចឹងការដែលដាក់តាមផាន់ហ្នឹងគឺធ្វើឲ្យកីឡាករយើងហ្នឹងប្រឹងខ្លាំងតែចាញ់លុយទៀតបាទតែវាជាយើងហៅថាលបែងចុះតែដោយសារតែមានការគ្រប់គ្រងខ្លាំងហើយបាទវាយច្រើនដល់ប្រហែលជាប្រមាណដងដែរតើវាយខ្ញុំវាយនៅស្រុកថៃប្រហែលជា200ដងដែរត្រូវខ្ញុំវាយតាំងពីខ្ញុំនៅគីឡូ51ខ្ញុំដើរទៅវាយតាមជីដែនថៃបាទច្រើនបាទរហូតដល់ខ្ញុំដល់គីឡូ60ពេលខ្លះខ្ញុំចេញទៅកីឡាករថៃពេលខ្លះខ្ញុំវាយមកយក2ដងក៏មានដែរបាទបាយសរុបណោលុយនឹងភាគច្រើនបាទណោលុយប៉ុន្តែកម្រៃដែលយើងទទួលបានពីតកែដែលចាក់លុយយើងនឹងបានច្រើនទេបងនៅពេលយើងគ្នាបាទខ្ញុំនិយាយទៅយើងមានតម្លៃខ្លួនដូចថាយើងថ្មីថ្មីទៅយើងតម្លៃមានអ្នកខ្លះក៏2000បាត3000បាត5000បាត10000បាតដែរអញ្ចឹងទៅពេលដែលយើងវាយឈ្នះទៀតអញ្ចឹងអ្នកខាងក្រៅក៏ឲ្យយើងច្រើនដែរគេឈ្នះដែរណាគេឲ្យបាទបាទដែលឡែកខាងតិចនិចបដាលវិញបើខំគឺជាកីឡាករម្នាក់ដែលវ័យល្អមានចំហគិតលឿនម៉ាត់ច្បាស់ស្អីក៏ច្បាស់កតាអីខ្លះដែលអាចធ្វើឲ្យយើងមានបច្ចេកទេសល្អយើងលើសង្វៀនការប្រឹងប្រែងហ្វឹកហាត់ឬក៏យ៉ាងម៉េចវិញបាទជើងក្នុងនាមជាកីឡាករយើងត្រូវផ្ដោតការងារអីក៏ដោយមិនសំដៅតែលើការបដាលទេការងារអីក៏ដោយឲ្យតែយើងផ្ដោតឲ្យតែយើងប្រឹងប្រែងអនុវត្តធ្វើបាទរយៈពេលដែលយើងធម្មតាយើងអាច5ឆ្នាំរីកចម្រើនឬក៏5ឆ្នាំយើងប្រកួតល្បីតែបើយើងផ្ដោតឲ្យខ្លាំងតែ2ទៅ3ឆ្នាំគឺល្បីហើយបាទដូចជាខ្ញុំផ្ដោតដល់យ៉ាងម៉េចអាចបំអិតទៅការវឹកហាត់ការគ្រប់វិន័យក្នុងការហាត់ហ្នឹងទាំងអស់បងការគ្រប់វិន័យយើងដាក់គេថាដាក់ផែនក្នុងការពេលវេលាក្នុងការធ្វើរបស់យើងម៉ោងប៉ះនេះយើងគូធ្វើអីព្រលឹមឡើងយើងធ្វើអីបើនិយាយពីកាលាក៏ព្រលឹមឡើងយើងទៅរត់បើចំណងខ្ញុំដល់ក្រោកម៉ោង4ងួយទឹកហើយរត់ម៉ោង7ឡើងមកវិញគឺហាត់ដល់ម៉ោង8 9ហ្នឹងទៅគឺសម្រាប់បាទសម្រាប់ហើយថ្ងៃត្រង់ម៉ោង1កម្មហ្នឹងកាលនឹងខ្ញុំហាត់ម៉ោង2ដកអស់ម៉ោង2អញ្ចឹងម៉ោង1ខ្ញុំមុន1ម៉ោងខ្ញុំចេញទៅរត់រត់ហើយមកវិញខ្ញុំហាត់ហើយយើងហាត់ដល់ម៉ោង2ម៉ោងអញ្ចឹងទៅដល់ម៉ោង6ម៉ោង7ពួកខ្ញុំរត់ជិតរត់ចោល1ម៉ោងទៀតឬក៏40នាទីទៀតអញ្ចឹងហើយជាអាកតាដែលយើងខំប្រឹងប្រែងផ្ដោតទៅលើហ្នឹងហើយបានឲ្យយើងនឹងល្បីលឿនការងារក៏ដូចគ្នាការរៀនក៏ដូចគ្នាបាទទៅតែផ្ដោតតាំងចិត្តឲ្យពុះបាទនឹងជាបោសល្អសម្រាប់ចៃម្លេចទៅកានអ្នកបដាលយើងចំណងក្រោយៗដើម្បីអភិវឌ្ឍខ្លួនអ្នកបដាលមកចំណងនៅចំណងនេះតម្លៃខ្លួនគឺយើងអាច
បើសិនជាវាយអន្តរជាតិអាចចន្លោះពី300ដុល្លាររហូតដល់500ដុល្លារ600ដុល្លារឬអ្នកបណ្ដាលអាជីពទៅពោះអាចខ្ពស់ជាងនឹងទៀតបើធៀបជាមួយជំនាន់បងកាលនោះតម្លៃខ្លួនប្រជាជនវាយគិតជាលុយខ្មែរយើងលុយលៀនដែរស្ថានភាពបងថ្ងៃនេះបងមើលទៅអ្នកបណ្ដាលយើងអាចមានជីវភាពក្រំបាល់ទេឬក៏ល្អប្រសើរជាងការពីជំនាន់បងល្បីល្បាញទេបាទសម្រាប់កីឡាករដែលល្បីនេះខ្ញុំអត់តន់និយាយកីឡាករកណ្ដាលឬក៏នៅក្រោមទេខ្ញុំនិយាយថាបើសិនជាកីឡាករល្បីដែលមានទីផ្សារប្រកួតនៅក្នុងស្រុកណាបាទខ្ញុំគិតថាមានសមត្ថភាពខ្លាំងបាទគាត់អាចមួយខែមួយខែអាចរកលុយបាន1000 2000ខ្លាំងជាងអ្នកធ្វើការខ្លះទៀតបាទបាទខ្លាំងជាងអ្នកធ្វើការរោងចក្រឬក៏ធ្វើការសំណង់ឬក៏និស្សិតផ្សេងធ្វើការក៏អាចតាម5បាទអាចធ្វើតាម500ហើយតែគាត់លើសលើសហើយលើសហើយលើសច្រើនទៀតអញ្ចឹងហើយគួរតែយើងគិតណាគិតថាសិនជាចង់មានបើយើងគិតពីអនាគតគិតពីកូនចៅយើងយើងគួរតែយកលុយទៅបោះទុននឹងស្អីបាទវិនិយោគនឹងដីទៅវាអាចឥឡូវខ្ញុំនៅនឹងវិស័យខាងដីខាងផ្ទះអញ្ចឹងខ្ញុំខមមិនឲ្យបងប្អូនគួរយកលុយទៅបោះទុនដីបាទដែលថាសម្រាប់ការងាររបស់យើងគឺអាចមានលុយបោះទុនដីមិនអាចដល់ផ្នែកផ្ទះទេបើផ្ទះវាយ៉ាប់យឺនបន្តិចអញ្ចឹងឥឡូវគួរតែបោះទុននឹងដីទៅបានច្រើនបាទវិជនយើងខាតជួបបឺតខំយូរឥឡូវនេះបានមកជួបគាត់គាត់ផ្ដល់ជាមតិយោបល់ច្រើនមែនទែនទាំងបច្ចេកទេសវឹកហាត់បណ្ដាជាពិសេសហ្នឹងគឺការគ្រប់គ្រងលុយដែលបានពីសង្វៀនសម្រាប់អ្នកបណ្ដាលរួមអាជីពដោយគាត់កន្លងមកហ្នឹងសូមថ្លែងអរគុណលោកនាងដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានកិច្ចសន្ទនារបស់ខ្ញុំនិងបឺតខំតាំងពីដើមដល់ចប់ខណៈនេះយើងខ្ញុំទាំងអស់គ្នាសូមលំអរកាយជម្រាបលា